สุดท้ายมังปอนอัคนีสและกรมการชนะเมซิสทิดาท็อกการนี้พงษ์ได้คิวนันทเฟอร์การจำเลขปีวิธีสร้างในโครงการเบิร์ดการสนาสมแอดแฟนมาการเฟซบุ๊กบ่อยยิงมันจังแต่ตุสนาต่ออัคนีโอเคจังดับใบเบิร์ดการสนาสมในโครงการแอดแฟนมาการเฟซบุ๊กบ่อยยิงโดยบ่งไม่ยิงโจมาขนมตมปัวเฟซบุ๊กบ่อยยิงให้ยิงจดเลอเตรใบขังเลยนี่ហើយយើងស្វែងរកពាក្យថា sitting and privacy បន្តមកទៀតយើងស្វែងរកពាក្យថា sitting ហើយយើង scroll ចុះមកក្រោមដើម្បីស្វែងរកពាក្យថា privacy sitting នៅកន្លែងនេះផងដែរបងប្អូនទាំងអស់គ្នាសូម scroll ចុះមកក្រោមដើម្បីស្វែងរកលើពាក្យថានេះ how people can find and contact you នឹងអញ្ចឹងនៅក្នុងនឹងគឺមានច្រើនប៉ុន្តែខ្ញុំលើកតពន់ជាមួយនឹងការបិទការស្នើសុំ add friend អញ្ចឹងបងប្អូនទាំងអស់គ្នាចូលមកកន្លែងមួយនេះដែលកុំសិនញ៉ាំស្វែងមើលសិន who can send you friend request មានខាងលើនេះតែម្ដងអញ្ចឹង who can send you friend request អញ្ចឹងបងប្អូនទាំងអស់គ្នាចុចលើ clear មួយនឹងមកចាំមកដល់ផ្ទាំងមួយនេះវានឹងបញ្ជាក់ប្រាប់យើងថាបើសិនជាយើងคลิกពណ៌ខៀវទៅលើ everyone នេះចាំមានថាគ្រប់គ្នាទាំងអស់ឲ្យតែ add មកយើងគឺសុទ្ធតែទទួលបានការស្នើសុំការ add friend ជាមួយយើងទាំងអស់ហ្នឹងណាតែបើសិនជាយើងចុចលើពាក្យ friend of friend នេះអញ្ចឹងមានថាគឺមានតែ friend របស់យើងទេដែលគាត់អាច add មកយើងបានឬក៏ friend របស់មិត្តភ័ក្តិរបស់យើងតគ្នាអញ្ចឹងហើយដែលគាត់អាច add បានអញ្ចឹងបើជាទូទៅគឺយើងចុចមកកន្លែងហ្នឹងមកគឺយើង limit នៅក្នុងការទទួលការស្នើសុំ add friend ពីនរណាម្នាក់ជាពិសេសនៅពេលដែលជនជាតិអីអីអញ្ចឹងគាត់មាន account ដែលមិនច្បាស់ការច្រើនអញ្ចឹងគាត់ add មកយើងមានការឆបោកអីជាដើមអញ្ចឹងដើម្បីទប់ស្កាត់ account ញ៉ៃញ៉ៃដែល add មកយើងជាមួយនឹង profile ដែល fake អីជាដើមហ្នឹងគេអាចធ្វើការ limit ចំនួន friend ដែលគាត់ស្នើសុំ add friend មកយើងបានតាមរយៈហ្នឹងអញ្ចឹងណាអញ្ចឹងបើគាត់ជា friend របស់ friend របស់យើងនៅក្នុង Facebook ប្រហែលជាវាមានភាពចង់និយាយថា real ជាង account ផ្សេងច្រើនដែល add មកយើងកុំឲ្យញ៉ៃញ៉ៃ account Facebook របស់យើងច្រើនអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះផងដែរប្រសិនបើបងប្អូនទាំងអស់គ្នាគិតថាវីដេអូខាងលើនេះមានប្រយោជន៍សូមកុំភ្លេចចុច Subscribe ជាមួយនឹងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ